ឡូវអមានមុននឹងឡាយតខ្ញុំឆ្លើយសំណួរអ3សំណួរសំណួរមុនគឺសួរខ្ញុំថាពលលុយបានហើយរក្សាលុយបាននៅគង់អាណាល្អជាងវាល្អតែទាំងពីរហ្នឹងពលលុយអត់បានក៏អត់ទៅអ្នកមានដែរពលលុយបានហើយទៅវិញអស់ក៏អត់ទៅអ្នកមានដែរអញ្ចឹងល្អតែទាំងពីរហ្នឹងប៉ុន្តែរឿងលោលុយរក្សាលុយប្រហែលជាល្អជាងរលុយបានមូលហេតុដោយសារមនុស្សទាំងអស់សររលុយបានទាំងអស់អនបើអត់រលុយបានគឺងាប់អស់ហើយមកប្រទេសហ្នឹងការដែលពួកមនុស្សទាំងអស់មានរស់មករស់សម័យពួកគាត់សរលុយជាផោះតាំងបញ្ជាក់ថាគាត់រលុយបានប៉ុន្តែបញ្ហាគាត់អត់មានមកពិចារអស់វិញអញ្ចឹងកិច្ចការរក្សាលុយគឺជាកិច្ចការហុំជាងពិបាកជាងបើគាត់រក្សាលុយទាំងអស់នឹងបានគឺពួកគាត់ទៅអ្នកមាននិយាយខ្លីប៉ុណ្ណឹងរឿងវាច្រើនហើយអ្នកក្រមានលុយហើយអ្នកក្រមានលុយហើយមានន័យថាម៉េចអនេះគឺជាពាក្យរបស់ពុកមានមានពាក្យរបស់គួយធាវីឯងអ្នកក្រមានលុយច្រើននិងអ្នកមានដាច់យ៉ៃអលើកឧទាហរណ៍2អរ៉ូបឺតហើយនិងពួកម៉ាក់របស់គាត់ឧទាហរណ៍1ហើយពុកមានឧទាហរណ៍1ទៀតរ៉ូបឺតអជំរាបសួរភិរិទ្ធរ៉ូបឺតពេលដែលគាត់នៅអត់តន់ទៅជាអ្នកមាននៅឡើយគឺគាត់បើកធ្វើសិក្ខាសាលាប៉ុនខ្លួនគាត់ទៅជាដុំលុយឯងមើលឃើញលុយពេញជំនវិញខ្លួនហើយគាត់នៅក្រនឡើយឯងអហើយគាត់ធ្វើសិក្ខាសាលាហើយគេមកស្ដាប់គាត់តែ2អ្នកគត់ហើយដល់ឥឡូវក៏คลายទៅជាសិទ្ធិទាំង2អ្នកពួកម៉ាក់ទាំង2អ្នកពួកម៉ាក់คลายទៅសិទ្ធិដូចគ្នាគាត់ក៏អាសានិយាយរឿងនឹងរំលឹកគ្នាសើចលេងអាឯងគេគូលក់ណាំស្អែងអើគឺគាត់នៅក្រហើយទៅហៅគេបើកធ្វើសិក្ខាសាលាឧទាហរណ៍មួយទៀតអថ្ងៃមួយគាត់អោបគីមគីមប្រពន្ធក្រោយគាត់ពុនមុនគាត់ទៅបាត់ហើយគាត់អោបគីមពេលគាត់คลายទៅអ្នកមានហើយគាត់ធ្វើសិក្ខាសាលាហើយគេមកស្ដាប់ច្រើនហើយគាត់ថាគាត់និយាយទៅកាន់អីទៅកាន់គីមពេលហ្នឹងពេលហ្នឹងគាត់រៀបនឹងមានហើយលុយមកបាក់មកហើយគាត់ថាគាត់អោបគីមហើយនិយាយប្រាប់គីមថាលុយមកវាលែងបញ្ហាឲ្យអូនឥឡូវបញ្ហាយើងគ្រប់គ្រងលុយហ្នឹងឲ្យជាប់ហើយប្រើលុយហ្នឹងទៅផលិតលុយដល់ទៅអានោះគឺជារឿងពិបាកជាងអានឹងចង់និយាយចំណុចចង់និយាយថាខ្លួនអត់លុយគឺជាអ្នកមានដាច់យ៉ាងប៉ុន្តែលុយមើលឃើញនៅក្នុងខ្លួននៅក្នុងពិភពទាំងមូលឧទាហរណ៍មួយទៀតពុកមានគាត់នៅក្រឯងហើយដាច់យ៉ាងទៀតហើយគាត់ថាគាត់អ្នកមានតែអ្នកមានដាច់យ៉ាងគាត់ថាដាច់យ៉ាងវាបដោះអសន្ននេះតិចទៀតមានហើយក្រោយមកគាត់មានគាត់ក្រហើយក្រោយមកគាត់បានលុយខ្លះអត់តមាននេះអត់ដាច់ទេហើយពុកមានក្រោយគាត់ក្រប៉ុន្តែក្រោយមកគាត់បានរៀនផ្នែកថ្នាក់ទីមាននេះខ្ញុំភ្លេចថ្នាក់ទីអត់ចាំថ្នាក់ឯងដល់ហើយក្រោយមកគាត់បានធូរធារបន្តិចហើយក្រោយមកអលុំវិញហើយគាត់ដាច់យ៉ាងមែនទេហើយគាត់ថាគាត់នៅមានដាច់យ៉ាងមានន័យថាក្នុងខ្លួនគាត់គាត់នឹងផ្ទះអត់លុយដាច់យ៉ាងមែនទេហើយគាត់ថាគាត់អ្នកមានតែអ្នកមានដាច់យ៉ាង
ហើយសួរថាជួនអ្នកក្រមានលុយច្រើនមានន័យថាម៉េចអ្នកក្រមានលុយច្រើនគឺអរគុណពេញសំណាងអ្នកក្រមានលុយច្រើនដូចជាអ្នកខ្លះចាក់បាល់ត្រូវអ្នកខ្លះទូកុនអ្នកខ្លះទូវាយបុកកីឡាកាសបាល់ទាត់បានលុយច្រើនអ្នកខ្លះត្រូវវាយគោលបាក់គីអៅវាយម្ដាយម៉ាំងធ្លាក់ទាំងលៀនអ្នកខ្លះទទួលមរតកពីម៉ែឪតែចំណេះក្នុងខ្លួនអត់មានទេម៉ែឪគាត់មានលុយច្រើនគាត់ចែកទ្រព្យនឹងទៅឲ្យកូនពូម៉ែឪទាំងអស់ពេញកម្ពុជានឹងងាប់ទាំងអស់តែគ្នានឹងអ្នកណាក៏ងាប់ដែរទាំងគ្រប់តែគ្នានឹងអញ្ចឹងអាទ្រព្យនឹងវាអត់ទៅតាមទេអញ្ចឹងអាទ្រព្យមកពេញមកកម្ពុជានឹងទៅផ្ទេរទៅឲ្យកូនហើយអញ្ចឹងកូនត្រូវទទួលមរតកមកពេញមកកម្ពុជាហើយហើយកូនដែលទទួលមរតកពីទ្រព្យនឹងគឺមានលុយច្រើនហើយហើយអ្នកខ្លះមានលុយច្រើនដោយកាន់រាជការឬកាន់ឧបមាពិតខ្ញុំមិននិយាយធ្វើគួយបានលុយច្រើនធ្វើមីប្រៃបានលុយច្រើនធ្វើកាន់រាជការនេះរាជការនោះបានលុយច្រើនអ្នកខ្លះម៉ែឪរដ្ឋមន្ត្រីម៉ែឪធំធំទៅបានលុយច្រើនមេតបមេប៉ូលីសមេទាហានមេប្រៃមេអីមេជលផលមេអីបានលុយច្រើនឧទាហរណ៍មេរ៉ែមេអីខ្ញុំពិតខ្ញុំមិនដឹងទេប៉ុន្តែគាត់ឧទាថាគាត់បានលុយច្រើនដល់របៀបហ្នឹងតែក្នុងខួរក្បាលគឺប្រហោងគ្រូអត់មានលុយទេគឺលុយដោយសំណាងសរុបមកវិញគឺអ្នកហ្នឹងអ្នកមានលុយច្រើនប៉ុន្តែពុកមានហៅថាអ្នកក្រមានលុយច្រើនអាហ្នឹងភាសាពុកមានអញ្ចឹងខ្ញុំឆ្លើយសំណួរប៉ុណ្ណឹងហើយខ្ញុំសូម free អញ្ញង free ត្រាប់អូ free អាដាមស្មីតបន្តទៀតប៉ុន្តែដូចខ្ញុំប្រាប់ឲ្យថាអត់ free រហូតទេតែប្រហែលថ្ងៃទៀតខ្ញុំដាក់ចូលក្នុងកាលវិភាគឲ្យហើយខ្ញុំដាក់ក្នុង Facebook នេះបន្តិចទៀតខ្ញុំ convert ទៅចូលទៅក្នុង website www.kuithevi.com ហើយយើងចង់ចូលមើលទៅfree តែអា free គ្រឹះតែប្រហែលថ្ងៃតិចទៀតដាក់ចូលមេរៀនរៀនបងថ្លៃដោយសុភុដតីទៀតមានរឿងមួយទៀតដែលខ្ញុំត្រូវនិយាយមកកាន់យើងគឺរឿងសុភុនេះគ្នាយើងមានអ្នកទិញទៅ feedback មកវិញគាត់ខូចចិត្តដែលទិញសុភុនេះដោយសារនៅក្នុងសុភុហ្នឹង photo ទៅវាប្រឡាក់ខ្ញុំមានអញ្ញមអានេះបុគ្គលិកខ្ញុំបិទស្គត់ហើយវាប្លាក់អាខាងក្នុងអញ្ចឹងគាត់រៀងសង្ហចិត្តហើយខ្ញុំអាហ្នឹងនែយើងពីកញ្ចេះតេញណយស៊ីណានគាត់ខូចចិត្តរឿងគាត់ស្រឡាញ់ខ្លឹមសារប៉ុន្តែខូចចិត្តរឿងក្នុងហ្នឹងវាអត់ស្អាតអញ្ចឹងខ្ញុំសូមប្រាប់បន្តិចនែយើងដតីដែលតេញយទៅហើយអាចខូចចិត្តអញ្ចឹងតែអត់ហ៊ាននិយាយមកវិញជាងខ្ញុំប្រាប់ពីរឿងថាខ្ញុំមានតែសភៅហ្នឹងសភៅហ្នឹងគឺ photo ចេញពីសភៅនេះហើយនៅក្នុងសភៅនេះវាចាស់វាទូកណាស់ខ្ញុំអានត្រាំ5ឆ្នាំហើយហើយខ្ញុំអានហ្នឹងនៅក្នុងសភៅហ្នឹងពេញទៅដោយទឹកភ្នែកឈាមហើយនឹងកំប៉ុងប៊ីយ៉ាហើយហេតុអីអានដល់ចេញទឹកភ្នែកអាចចេញដល់ឈាមសាច់រឿងរបស់ខ្ញុំវាមានរឿងសភៅនេះជាទូទៅខ្ញុំអាននៅគ្រប់ទិសទីជុំវិញជាប់ខ្លួនខ្ញុំហើយជាពិសេសនៅលើតាបូលស្តាត
អឺនៅលើតវ៉ូស្តាតគឺខ្ញុំកំអង្គុយសង្កប់មួយសភៅនេះហើយសភៅរ៉ូបឺតអឺដោយសារតែវាមានរឿងអញ្ចឹងពេលខ្លះទៅពេលអានទៅវាឈឺពេកអញ្ចឹងអានបដើផឹកបដើហើយវាកពុកប្រឡាក់នឹងទី1ហើយទី2ជួនកាលឈាមអឈាមនឹងមិនដល់អានចេញឈាមទេអអានទៅវាលំអស់លំមោះទៅតវ៉ៅខ្លួនហ្នឹងអីហើយវាចេញឈាមដល់ចេញឈាមខ្ញុំយកមកប៉ាតលើសភៅហ្នឹងប៉ាតថាអានអានឲ្យបានហើយខ្ញុំអានដងអត់យល់ទេខ្ញុំអានរ៉ូបឺតយល់រ៉ូបឺតហ្នឹងខ្ញុំអានពីនិស្សិតទេតាមពិតចេញដងពីនិស្សិតទេនិស្សិតខ្ញុំដោយសារខ្ញុំបង្រៀនពីច្បាប់ក្រុមហ៊ុន company law ហើយខ្ញុំគាស់វិនិយោគនឹងលុយកប់នៅក្រោមអនៅក្រោមអាដេងកោមច្បាប់នឹងមកហើយបែបគាត់រំភើបពេកហើយប្រហែលជាគាត់មានអារម្មណ៍អាណិតខ្ញុំគាត់និស្សិតនឹងបានអានសភៅរ៉ូបឺតមុនខ្ញុំហើយនិស្សិតនឹងទៅទិញអាសភៅរ៉ូបឺតនឹងដាក់ជាកាដូឲ្យខ្ញុំហើយដល់ខ្ញុំអានសភៅរ៉ូបឺតហើយអឺបានខ្ញុំស្គាល់ត្រាំដល់ខ្ញុំស្គាល់ត្រាំខ្ញុំហត់រោត្រាំខ្ញុំអានអាសភៅនឹងខ្ញុំអានអត់យល់ទេដល់ខ្ញុំអានអត់យល់ខ្ញុំបន្តមកអានរ៉ូបឺតទៀតហើយខ្ញុំដឹងថាមានមកពីត្រាំសេសពើអន់នេះមកក្បាលខ្ញុំអន់បានខ្ញុំអានអត់យល់ប៉ុន្តែខ្ញុំដាក់តនកម្មថាអានអានឲ្យយល់អញ្ចឹងប៉ុន្តែខ្ញុំទុករ៉ូបឺតចោលសិនហើយទុកត្រាំចោលសិនហើយខ្ញុំអានរ៉ូបឺតទៀតដល់ខ្ញុំអានរ៉ូបឺតហើយបានខ្ញុំត្រឡប់មកអានត្រាំខ្ញុំយល់ប៉ុន្តែពេលអានហ្នឹងគឺនៅតវ៉ូស្តាតម្នាក់ឯងអញ្ចឹងពេលខ្លះវាឈឺពេកក្នុងចិត្តផឹកបដើអានបដើចឹងវាកពុបប៊ីយ៉ានៅលើសភៅទី1ទី2ពេលអានហ្នឹងជួនកាលវាលំអស់នឹងខ្លួនវាតវ៉ៅអញ្ចឹងអេដល់អេវាចេញឈាមដល់យកឈាមមកប៉ាតប៉ាតលើសភៅហ្នឹងថាអានអានឲ្យបានអញ្ចឹងសាច់រឿងធ្វើឲ្យសភៅហ្នឹងវាប្រឡាក់ហើយដល់ហ្វូតូទៅពេលខ្លះវាមានទឹកភ្នែកលើលើហ្នឹងផងអញ្ចឹងសភៅហ្នឹងវាប្រឡាក់ដល់ប្រឡាក់ទៅយើងហ្វូតូចេញមកវាស្នាមប្រឡាក់ទៅគឺឲ្យយើងថតអាហ្នឹងផ្ញើមកខ្ញុំវិញថាយើងសឹងខូចចិត្តខូចចិត្តអាសភៅហ្នឹងខាងក្នុងវាប្រឡាក់ហើយខ្ញុំអត់មានអាស្អាតដល់ចឹងយើងចង់ទិញមានតែហ្នឹងប៉ុន្តែខ្ញុំសង្ឃឹមថាទៅមុខខ្ញុំរកបានអាស្អាតអាហ្នឹងបន្តបន្តអាហ្នឹងឲ្យអាស្អាតពេលឥឡូវខ្ញុំមានតែហ្នឹងអញ្ចឹងមានអាហ្នឹងមានត្រាំច្រើនប៉ុន្តែអាហ្នឹងវាអាសម្រាប់អាសភុហ្នឹងវាប្រឡាក់អញ្ចឹងណាចង់និយាយអញ្ចឹងឥឡូវខ្ញុំអស់អីនិយាយឥឡូវខ្ញុំឡាយអានេះតអូនៅសល់រឿងមួយទៀតខ្ញុំបានថាបង្កើត website មួយទៀតដាក់អចលនៈទ្រព្យត្រាំហើយអចលនៈទ្រព្យរ៉ូបឺតប៉ុន្តែដោយសារកិច្ចការច្រើនពេកត្រូវធ្វើអញ្ចឹងខ្ញុំហើយមួយទៀតខ្ញុំយល់ថាខួរយើងបើមិនតន់រះមិនតន់ភ្លឺជាមួយនឹងរ៉ូបឺតនិងត្រាំអាផ្សេងផ្សេងទេមកចាំងពលឺឲ្យអាសភុនេះអាសភុរ៉ូបឺតហើយត្រាំអាចលដាក់ត្រមនេះដាក់ទៅក៏យើងអត់តន់ជក់ដែរដាក់ទៅនឹងធាក់ចេញមកវិញព្រោះអត់តន់ជក់ដល់ដាក់រ៉ូបឺតហើយនឹងត្រាំអាក្បាលផ្សេងផ្សេងទៀតឲ្យប្រកាច់ពេញខួរសិនដាក់អានេះទៅបានចូលផ្លុកផ្លុកងាយចឹងខ្ញុំសម្រុកអាសភៅអស់នោះសិនមើលរះក្នុងខួរ2 3ក្បាលហើយអា5ក្បាលកំពុងដាក់នឹងរះពេញខួរហើយដាក់នេះបានស៊ី
បើដាក់លើដូចចាក់បខំច្រកខួរអញ្ចឹងហើយធាក់ចេញមកវិញអញ្ចឹងខ្ញុំនិយាយដបងអាចចាប់មិនសូវបានអញ្ចឹងឯងដបងឥឡូវខ្ញុំអាននៅនេះបន្តឲ្យThe cost of this improvement in the productive power of labor and the order according to which it's produced is naturally distributed among the different ranks and conditions of men in the society make the subject of the first book of these inquiries. មូលហេតុនៃកិច្ចអភិវឌ្ឍនេះនៅក្នុងអំណាចផលិតកម្មដែលកើតចេញពីពលកម្មហើយនឹងសម្ដាប់ធ្នាប់យោងទៅតាមផលិតផលសរុបនេះត្រូវបានបែងចែកតាមធម្មជាតិនៅក្នុងចំណោមវណ្ណៈហើយនឹងលក្ខស្ថានភាពរបស់វណ្ណៈមនុស្សខុសៗគ្នានៅក្នុងសង្គមគឺជាប្រធានបទដែលត្រូវសិក្សានៅក្បាលទី1 whatever be the actual state of the skill dexterity and judgment with which labor is applied in any nation the abundance or scantiness of its annual supply must depend during the continuance of that state upon the proportion between the number of those who are actually employed in this labor and that of those who are not so employed. ទោះជាស្ថានភាពពិតនៃជំនាញហើយនឹងការវិនិច្ឆ័យដែលពលកម្មដែលពលកម្មត្រូវបានអនុវត្តនៅក្នុងប្រជាជាតិណាក៏ដោយភាពសម្បូរឬភាពខ្សត់ខ្សោយនៃការផ្គត់ផ្គង់ប្រចាំឆ្នាំប្រកបជាត្រូវតែពឹងអាស្រ័យទៅលើនោះយោងទៅតាមនិរន្តរភាពនៃសភាពនោះពឹងអាស្រ័យទៅលើសមាមាត្ររវាងចំនួនអ្នកដែលត្រូវបានប្រើប្រាស់ប្រចាំឆ្នាំនៅក្នុងពលកម្មដែលមានប្រយោជន៍ហើយនឹងចំអ្នកដែលមិនត្រូវគេប្រើប្រាស់នៅក្នុងពលកម្មដែលមានប្រយោជន៍ The number of useful and productive laborers it will therefore appear is everywhere in proportion to the quantity of capital stock which is employed in setting them to work and to the particular way in which it is so employed ចំនួននៃពលករដែលមានប្រយោជន៍និងប្រកបដោយផលិតភាពដូច្នេះវាលេចចេញឡើងថានៅទីណាក៏ដោយគ្រប់ទីកន្លែងសមាមាត្ររឿងនឹងត្រូវសមាមាត្រទៅនឹងបរិមាណនៃ capital stock ហ៊ុនមូលធនដែលត្រូវបានប្រើប្រាស់នៅក្នុងការសេតការងារនឹងឲ្យដំណើរការនឹងទៅតាមរបៀបណាមួយដែលត្រូវបានហ៊ុនមូលធននឹងត្រូវបានប្រើតាមរបៀបណាមួយ
the second book therefore treat of the nature of the capital stock of the manner in which it is gradually accumulated and of the different quantity of labor which it put into motion according to the different way in which it is employed ដូច្នេះសភើក្បាលទី2អភិប្រាយអំពីធម្មជាតិនៃហ៊ុនមូលធនដែលរបៀបដែលហ៊ុនទាំងនឹងត្រូវធ្វើបង្គំឡើងហើយនឹងបរិមាណខុសៗគ្នានៃពលកម្មដែលហ៊ុនទាំងនឹងត្រូវដាក់ឲ្យដំណើរការយោងទៅតាមរបៀបខុសៗគ្នាដែលត្រូវបានហ៊ុននឹងត្រូវបានប្រើតាមរបៀបខុសគ្នានោះអរគុណមេងសឹមមេងត្រីចឹងខ្ញុំសម្រាយឲ្យសួរស្ដាប់អឺចំណុចទី1គឺនិយាយអំពីការកែលម្អនៃមូលហេតុនៃការកែលម្អនិងការបែងចែករបាយធម្មជាតិនៃផលិតផលសរុបអឺទី1ហើយទី2អានឹងថាត្រូវបានពិគ្រោះនៅក្នុងសភុក្បាលទី1សភុនេះ5ក្បាលបញ្ចូលគ្នាមានអ្នកខ្ញុំអ្នកចងបញ្ចូលគ្នាគឺ origin មកគឺបញ្ចូលគ្នា5កាលសភើ Adam Smith 5កាលបញ្ចូលតែមួយអឺហើយអឺចំណុចទី2អំពីការធ្វើបង្គំមូលធនអឺហើយនឹងការប្រើប្រាស់ហ៊ុនមូលធនដែលត្រូវដាក់ឲ្យពលកម្មអឺសរុបឲ្យដំណើរការដល់ពលកម្មអឺរបស់ប្រជាជាតិមួយមួយអានឹងសរុបចំណុចទី2អានឹងពិគ្រោះទៅធ្វើអភិប្រាយនៅក្នុងសភុក្បាលទី2អញ្ចឹងសម្រាយចង់និយាយថាម៉េចអឺខ្ញុំបទឥឡូវសម្រាយចង់និយាយថាទី1អំពីការអឺជំនាញនឹងការប្រើប្រាស់ជំនាញអឺការជំនាញនឹងការប្រើប្រាស់ជំនាញហ្នឹងដើម្បីកែលម្អអឺពលកម្មលើផែនដីឲ្យឲ្យចេញផលិតផលច្រើនច្រើនហើយឲ្យចេញច្រើនច្រើនយកមកធ្វើអីយកមកបែងចែករបាយបែងចែកមនុស្សក្នុងសង្គមបែងចែកតាមវណ្ណៈអឺតាំងពីវណ្ណៈថ្នាក់ខ្ពស់មកដល់ថ្នាក់ទាបហើយអានឹងត្រូវពិគ្រោះនៅសភុក្បាលទី1នៅខាងមុខអានេះគាត់ជាប្លង់គាត់ប្រាប់វិញហើយមួយទៀតអាការប្រើជំនាញហើយនឹងការវិនិច្ឆ័យរបស់គណៈនយោបាយលើប្រជាជាតិមួយមួយវាជាមូលហេតុធ្វើឲ្យមាននឹងក្រហ្នឹងយើងពិគ្រោះហើយប៉ុន្តែវានៅសល់រឿងធ្វើបង្គំហ៊ុនមូលធនចឹមសាទសុស្ដីការធ្វើបង្គំហ៊ុនមូលធននឹងគឺជាមូលហេតុដែលធ្វើដាក់ឲ្យដំណើរការនៅពលកម្មកោះផែនដីនឹងហើយដែលត្រូវធ្វើឲ្យកោះបានច្រើនឬតិចអាស្រ័យទៅលើបរិមាណនៃបង្គំហ៊ុនមូលធនដែលយើងធ្វើបាននឹងសាច់រឿងគាត់ចង់ប្រាប់ថាអញ្ចឹងជាសរុបមកអញ្ចឹងសមាមាត្រនៃការកោះបានច្រើនឬបានតិចអឺវាផ្អែកទៅលើកត្តាមួយទៀតគឺការធ្វើបង្គំហ៊ុនមូលធនសម្ពុទ្ធានសុស្ដី
ចឹងខ្ញុំបកស្រាយដើម្បីឲ្យងាយយល់ប្រតិកគ្នាពីលើមកខ្ញុំ replay ពីលើពីវិមាត់ដើម្បីប្រតិកខួរយើងពីមួយចំណុចទៅមួយចំណុចឲ្យរូបភាពទាំងមូលនឹងវាផុសក្នុងខួរងាយភ្លឺហើយចាំបានល្អហើយវារះចេញទៅធំជាក់ស្ដែងកាលវគ្គសិក្ខាទី1ចង់និយាយអំពីសេដ្ឋកិច្ចរបស់ប្រជាជាតិទ្រព្យសម្បត្តិប្រជាជាតិកោះបានកោះយកមកផ្គត់ផ្គង់មនុស្សមកផែនដីឧទាហរណ៍ថាយើងប្រទេសមួយមួយមានផែនដីមួយផ្ទាំងហើយមានមនុស្សកើតមកនៅលើផែនដីមួយផ្ទាំងខ្មែរមានអញ្ចឹងយួនមានអញ្ចឹងចិនមានអញ្ចឹងអាមេរិកមានអញ្ចឹងជប៉ុនមានអញ្ចឹងរុស្ស៊ីមានអញ្ចឹងកូរ៉េមានអញ្ចឹងគ្រប់គ្នាប្រជាជាតិមួយមានដីម្នាក់ម្ទៀងម្នាក់ម្ទៀងហើយមានមនុស្សមកប្រជាជាតិហ្នឹងកើតនៅលើផែនដីមួយផ្ទាំងម្នាក់ហ្នឹងហើយយើងប្រើប្រាស់មនុស្សលើកើតលើផែនដីហ្នឹងដើម្បីកោះទំនិញចេញពីផែនដីរបស់ខ្លួននេះខ្លួនយកមកចិញ្ចឹមគ្នាហើយមកផ្គត់ផ្គង់គ្នាសាច់រឿងគឺទី1គឺចង់និយាយចង់ហើយក៏យើងចេះតែរស់ទៅពីមួយឆ្នាំហើយមានរបស់ប្រើប្រាស់ទៅរហូតអញ្ចឹងយើងអាហ្នឹងសាច់រឿងទី1ហើយសាច់រឿងទី2គោះបានច្រើនឬបានតិចអញ្ចឹងហោះបានគ្រប់ឬមិនគ្រប់អាស្រ័យយើងគោះបានច្រើនឬបានតិចបើគោះបានតិចអញ្ចឹងអត់គ្រប់បើគោះបានគ្រប់អញ្ចឹងគ្រប់បើគោះបានច្រើនបបោសាច់រឿងទី2ចង់ថាអញ្ចឹងហើយអាសាច់រឿងទី3ចង់ថាគោះបានច្រើននឹងតិចហ្នឹងអាស្រ័យទៅលើរបស់ពីរយ៉ាងទី1គឺជំនាញនឹងការវិនិច្ឆ័យហើយទី2សំដៅទៅលើការប្រើប្រាស់ជំនាញអាសាច់រឿងទី2អឺទី3អឺជំនាញចង់ថាប្រជាជាតិវាអត់សំដៅទៅលើទឹកដីទៅលើទំហំទៅលើអាកាសធាតុទេដែលប្រជាជាតិខ្លះបំពាក់ជំនាញឲ្យខ្លាំងដល់ប្រជាជាតិខ្លួនអាទំហំគាស់ហ្នឹងវាបានច្រើនតាមហ្នឹងហើយឧទាហរណ៍ដូចជាប្រទេសជប៉ុនប្រទេសចិនប្រទេសអាល្លឺម៉ង់ប្រទេសកូរ៉េប្រទេសអាមេរិកអីគាស់បានច្រើនច្រើនដោយសារប្រជាជាតិហ្នឹងចាក់ជំនាញខ្លាំងឲ្យមកមនុស្សរបស់គេក្នុងប្រជាជាតិហ្នឹងគឺក្រសួងអប់រំអញ្ចឹងការចាក់ជំនាញខ្លាំងមកឲ្យមនុស្សក្នុងប្រជាជាតិគេនាំឲ្យប្រជាជាតិគេកោះបានច្រើនច្រើនហើយមានបបោទៅចំណុចគឺចង់និយាយចឹងក្រៅពីជំនាញនិងគណៈការវិនិច្ឆ័យកណៈនិយាយការវិនិច្ឆ័យសំដៅការវិនិច្ឆ័យរបស់គណៈនយោបាយគណៈដឹកនាំនៃប្រជាជាតិមួយមួយពីព្រោះថាអ្នកដឹកនាំទីនេះខ្ញុំនិយាយការវិនិច្ឆ័យពីរបែបការវិនិច្ឆ័យបែបស្ទីលសង្គមនិយមគឺលើនិយាយតាមស្ទីលមូលធនសិនចុះស្ទីលមូលធនគឺប្រទេសមួយផែនដីមួយផ្ទាំងទុកឲ្យមនុស្សបើកឲ្យមនុស្សនៅក្នុងលើផែនដីមួយផ្ទាំងហ្នឹងរាប់លានអ្នកហ្នឹងគបគួរសារហ្នឹងគាស់រៀងខ្លួននៅគួរសារណាគាស់បានតិចគួរសារហ្នឹងគាត់ទៅគួរសារនឹងគោះបានមធ្យមគួរសារនឹងមធ្យមទៅគួរសារនឹងគោះបានច្រើនគួរសារនឹងមានទៅកាលណាគោះផែនដីបានច្រើនគឺរៀបប្រ
លិតផលទៅឲ្យផែនដីទាំងមូលហើយកើបលុយពីផែនដីបានច្រើនច្រើនទៅជាអ្នកមានទៅអញ្ចឹងប្រព័ន្ធមូលធនគឺបើកគណៈវិនិច្ឆ័យគឺបើកជុកធម្មជាតិឲ្យផែនដីមួយមកហើយធម្មជាតិឲ្យមនុស្សរស់លើផែនដីនឹងម្នាក់មកផ្ទៀងម្នាក់មកផ្ទៀងមនុស្សមកក្រុមនឹងហើយនៅក្នុងប្រព័ន្ធសេដ្ឋកិច្ចមូលធនបើកមនុស្សឲ្យទាំងអស់គ្នារាប់លានគ្រួសារនឹងគ្រួសារមួយមួយគាស់រៀងខ្លួនទៅដីម្នាក់មកផ្ទៀងម្នាក់មកផ្ទៀងនឹងខ្លះច្រើនផ្ទៀងហើយគាស់សេដ្ឋកិច្ចរៀងខ្លួនទៅគាស់បានច្រើនទៅអ្នកមានទៅគាស់បានតិចទៅអ្នកក្រទៅអត់គាស់សោះធ្វើការឲ្យគេទៅយល់ហើយអាគាស់ដែលមិនគាស់បានច្រើនមនុស្សម្នាក់មិនគាស់បានច្រើនទេតបកើតចេញជាក្រុមហ៊ុនដល់ចេញជាក្រុមហ៊ុនគាស់បានច្រើនច្រើនទៅអ្នកមានទៅគឺសេដ្ឋកិច្ចមូលធនគឺចឹងអញ្ចឹងរាប់លានគ្រួសារយើងមើលអ្នកជនបទគាស់រៀងខ្លួនស្រែរៀងខ្លួនចការរៀងខ្លួនញាក់នៅទីក្រុងក្រុមហ៊ុនរៀងខ្លួនអាហ្នឹងគឺគាស់អញ្ចឹងអាហ្នឹងគាស់តាមស្ទីលមូលធនដល់ស្ទីលសង្គមយើងគេផ្សេងគេថាអើកុំធ្វើអញ្ចឹងប្រទេសមួយគឺម្លេយឲ្យទៅជាគ្រួសារមួយហ្មងហើយគាស់ទាំងអស់គ្នាហើយយកមកចែកគ្នាអានឹងស្ទីលសង្គមយំអញ្ចឹងអ្នកដើរតាមគណៈវិនិច្ឆ័យកណៈវិនិច្ឆ័យតាមផ្លូវផែនការជាតិសេដ្ឋកិច្ចតាមស្ទីលសង្គមយំវាទៅច្រកនឹងហើយអញ្ចឹងវារីចម្រើនឬខ្សោយតាមនឹងប៉ុនសង្គមយំវាអត់រីចម្រើននេះខ្ញុំអត់បញ្យលវិញឆ្ងាយខ្ញុំគ្រាន់ចង់និយាយថាអាទស្សនវិជ្ជារបស់មេដឹកនាំជាតិមួយមួយបើទស្សនវិជ្ជាទៅសង្គមយំប្រទេសវាអត់រីហើយវាមានមូលហេតុអត់រីខ្ញុំប្រាប់ម៉ាត់ពីចុះហើយទស្សនវិជ្ជាសេដ្ឋកិច្ចទៅស្ទីលអាដាមស្មីតស្ទីលមូលធនវារីចម្រើនហេតុអីមេដក12មេដឹកនាំចេញមនុស្សម្នាក់ហ្នឹងហើយក្បាលមនុស្សម្នាក់មិនគិតសពគ្រប់រឿងអញ្ចឹងឧទាហរណ៍ក្បាលពលពតមិនគិតដល់ធ្វើអ៊ីនធឺណិតដោយ Bill Gates មិនគិតទៅដល់ធ្វើទូរស័ព្ទដោយ Graham Bell មិនគិតទៅដល់ធ្វើក្បាលហោះកើតដល់ដោយ Wobbe Wright មិនធ្វើ Facebook កើតដោយ Mark Zuckerberg Henry Ford etc មេដឹកនាំគឺជាមនុស្សម្នាក់ដល់ពេលខួរក្បាលមនុស្សមកផែនដីមានអំណាចមែនទេខួរក្បាល is powerful ហើយយើងដោះលែងខួរក្បាលដោះលែងខួរក្បាលកើតប្រព័ន្ធសង្គមយំគឺប្រព័ន្ធប្រលែងខួរប្រលែងខួរមនុស្សរាប់លានអ្នកហ្នឹងរាប់លានខួរហ្នឹងប៉ុណ្ណឹងបច្ចេកនេះបង្កើតផលិតផលយើងមានផលិតផលដ៏ច្រើនបហូហៀពេញផែនដីអាប្រព័ន្ធមូលធនគឺអញ្ចឹងខំរោរៀងខ្លួនខំបង្កើតផលិតផលរៀងខ្លួនដើម្បីកើបលុយបានហើយធ្វើអ្នកមានហើយដល់អញ្ចឹងប្រព័ន្ធដោះលែងខួរក្បាលអញ្ចឹងនាំគ្នាប៉ណ្ណឹងក្បាលប៉ណ្ណឹងខួរអញ្ចឹងយើងចេញទំនិញសពបែបយ៉ាងលើផែនដីឡានក៏មានកប៉ាល់ហោះក៏មានគ្រឿងសំណង់ក៏មានតាមពីតខោអាវស្បែកជើងពេញអាហ្នឹងប្រព័ន្ធមូលធនអញ្ចឹងបានជាយើងកើតសេដ្ឋកិច្ចអញ្ចឹងដល់អាប្រព័ន្ធសង្គមយំទុកឲ្យមកខួរមនុស្សម្នាក់អ្នកសម្ដេចហេតុតែកម្រើកខួរត្បូងចោនិយាយក៏មិនបានហ្នឹងហេតុតែគិតធ្វើខុសពីអង្គការចាត់តាំងងាប់ហើយអាណាហ៊ាននិយាយអាណាហ៊ានកម្រើកខួរអញ្ចឹងបិទខួររាប់លានខួរចោទុកឲ្យខួរមនុស្សម្នាក់សម្ដេចអញ្ចឹងប្រព័ន្ធសេដ្ឋកិច្ចសង្គមយំវាអត់ជោគជ័យរួចទេប្រាជ័យប្រព័ន្ធមូលធនគឺប្រព័ន្ធដោះលែងខួរមនុស្សមកប្រទេសឲ្យប្រឹងមកទំហឹងរៀងខ្លួនអញ្ចឹងគាស់សេដ្ឋកិច្ចទំនិញគោពេញផែនដីអាហ្នឹងវាអញ្ចឹងគាស់បានច្រើនឬបានតិចអាស្រ័យទៅលើគណៈនយោបាយនៃប្រជាជាតិមួយមួយទស្សនវិជ្ជាសេដ្ឋកិច្ចរបស់ប្រទេសមួយមួយអញ្ចឹងខ្ញុំឲ្យវាអាស្រ័យទៅលើជំនាញ
ណអរគុណប៉ាពីយារីអាស័យលើជំនាញរបស់ប្រទេសមួយមួយអញ្ចឹងចាក់ជំនាញឲ្យប្រជាពលរដ្ឋហើយគណៈនយោបាយគឺកិច្ចកូតសេដ្ឋកិច្ចរបស់ប្រទេសទៅតាមទស្សនវិជ្ជាហ្នឹងបើកាច់តាមគណៈវិនិច្ឆ័យវិនិច្ឆ័យខុសតាមស្ទីលសង្គមយំប្រទេសអត់រីកចម្រើនអញ្ចឹងទៅតាមស្ទីលមូលធនប្រទេសរីកចម្រើនអញ្ចឹងទៅចំណុចចង់និយាយអញ្ចឹងតែវាមានរឿងរ៉ាវច្រើនណាស់ទីនេះខ្ញុំឲ្យគូលគូលមួយទៀតសាច់រឿងមួយទៀតគឺឥឡូវយើងឧទាហរណ៍ថាឥឡូវបានជំនាញហើយគណៈនយោបាយដាក់ប្រព័ន្ធសេដ្ឋកិច្ចមូលធនទម្លាក់ចុះមកហើយត្រឹមត្រូវហើយប៉ុន្តែវានៅសល់បដោះជំនាញក្នុងចំណោមពលរដ្ឋបដោះជំនាញបានហើយដូចជប៉ុនដីអត់ល្អតែគោះបានសេដ្ឋកិច្ចច្រើនអ៊ីស្រាអែលដីអត់ល្អគោះបានសេដ្ឋកិច្ចច្រើនប្រទេសខ្លះដីល្អបែរជាគោះសេដ្ឋកិច្ចអត់បានច្រើនទៅវិញធ្វើឡានធ្វើកប៉ាល់ហោះដូចគេធ្វើកណាត់ធ្វើអីអីគ្រឿងអេឡិចត្រូនិកទូទស្សន៍មិនសិនតិចទំនិញអត់បានដូចគេវាហេតុអីវាមកពីចាក់ជំនាញវាអត់ដល់កម្រិតអានឹងមួយលើឧទាហរណ៍ថាចាក់ជំនាញដល់កម្រិតទៀតចាក់ជំនាញដល់កម្រិតហើយគឺត្រូវប្រើជំនាញហ្នឹងបើប្រើមិនប្រើជំនាញហ្នឹងយកចាក់ជំនាញមកវាអត់បានការទេអញ្ចឹងអាដាមស្មីតឲ្យតម្លៃទៅលើការបណ្ដុះជំនាញរបស់ប្រជាជាតិអញ្ចឹងបានប្រជាជាតិមួយមួយបង្កើតក្រសួងអប់រំដើម្បីបណ្ដុះជំនាញហើយបង្កើតជំនាញហើយប្រើជំនាញហ្នឹងលើថាគាត់បានច្រើនហើយគាត់បានច្រើនអាជំនាញហ្នឹងយកមកធ្វើអីគឺយកមកចែកគ្នាដោះដូរគ្នាក្នុងសង្គមអញ្ចឹងចិញ្ចឹមគ្នាតាំងពីវណ្ណៈលើដល់វណ្ណៈក្រោមអាហ្នឹងដល់ការបែងចែកដល់ការបែងចែកផលិតផលសរុបរបស់ប្រជាជាតិមួយដើម្បីរស់ទាំងអស់គ្នាប្រើប្រាស់ទាំងអស់គ្នាអាហ្នឹងឈុតការបែងចែកហ្នឹងយើងនិយាយអំពីនៅក្នុងសភៅក្បាលទី1ដល់សភៅក្បាលទី2គឺយើងនិយាយអំពីធ្វើបង្គំមុខហ៊ុនមូលធនហើយនឹងការប្រើប្រាស់បង្គំហ៊ុនមូលធនដើម្បីដាក់ឲ្យអង្គទាំងមូលនឹងដំណើរការគោះសេដ្ឋកិច្ចហើយបង្គំហ៊ុនមូលធនគឺជាអីកាលណាគេនិយាយអំពីមូលធនគេសំដៅមូលធនហិរញ្ញវត្ថុនិងមូលធនឧបករណ៍មូលធនហិរញ្ញវត្ថុសំដៅលុយមូលធនឧបករណ៍សំដៅគ្រឿងឧបករណ៍ហើយនឹងរបស់ហូបចុកទាំងអស់ដែលយើងមានស្អីក៏ដោយដែលយើងមានដែលអាចទាំងគ្រឿងម៉ាស៊ីនគ្រឿងចក្រទាំងអាគារទាំងគ្រឿងហូបគ្រឿងបរិភោគសម្រាប់ចិញ្ចឹមមនុស្សឲ្យធ្វើពលកម្មទាំងលុយអញ្ចឹងបងកាលណាគេនិយាយមូលធនគេសំដៅមូលធនហិរញ្ញវត្ថុគឺលុយមូលធនឧបករណ៍អីក៏ដោយបូកទាំងបាយស្បៀងដែលយើងស្តុកទុកនៅក្នុងឃ្លាំងបូកទាំងគ្រឿងចក្រគ្រឿងម៉ាស៊ីនដើម្បីឲ្យមនុស្សធ្វើការប្រើការគឺអាទាំងអស់ហ្នឹងគឺគេហៅថាមូលធនហើយយើងស្តុកមូលធនហ្នឹងបានកាន់តែច្រើនហើយយើងប្រើប្រាស់អាហ៊ុនមូលធនហ្នឹងទៅសមាមាត្រទៅនឹងចំនួនមនុស្សនៅក្នុងរដ្ឋបើសិនជាមនុស្សហ្នឹងបដោះជំនាញបានហើយប៉ុន្តែអត់មានបង្គំហ៊ុនមូលធនតើមានអាលុយហ្នឹងតើយើងមានលុយណាយើទៅកោះសេដ្ឋកិច្ចហើយតើយើងមានគ្រឿងឧបករណ៍គ្រឿងចក្រណាយើទៅកោះសេដ្ឋកិច្ចយើងកោះនឹងដៃកោះចប់ជីកអត់បានទេអញ្ចឹងយើងកោះសេដ្ឋកិច្ច
យើងឃើញសឹកអស់ដោយគ្រឿងម៉ាស៊ីនដោយគ្រឿងចាក់អញ្ចឹងបើធ្វើដីយ៉ាងចឹងក៏ដោយត្រាក់ទ័រដោយអិចដោយអេសកាល់វ៉ាទ័រដោយបើធ្វើគ្រឿងសំណង់ដោយអីប្រដាប់ស្ទូចប្រដាប់លើកប្រដាប់ចាក់ពុំបើនៅក្នុងក្នុងចាក់វាមានគ្រឿងចាក់គ្រឿងម៉ាស៊ីនកាត់ដេរគ្រឿងម៉ាស៊ីនធ្វើតកូចធ្វើប៊ីយ៉ាធ្វើបើនៅក្នុងក្នុងចាក់ធ្វើឡានមានគ្រឿងម៉ាស៊ីនធ្វើឡានហើយឥឡូវយើងមានដំណឹងច្រើនហើយយើងមានតែគ្រឿងមានតែជំនាញច្រើនប៉ុន្តែយើងអត់មានអាគ្រឿងឧបករណ៍ទាំងអស់នឹងធ្វើវាធ្វើមិនអញ្ចឹងទៅធ្វើបង្គំវត្ថុអស់ហ្នឹងហើយបើមានបង្គំទាំងអស់ហ្នឹងតែយើងអត់មានបាយចិញ្ចឹមមនុស្សស្បៀងចិញ្ចឹមមនុស្សអញ្ចឹងមានផ្នែកនៃប្រជាជាតិគឺក្រុមមនុស្សដែលផលិតបាយផលិតស្បៀងអញ្ចឹងទៅធ្វើបង្គំស្បៀងត្រីសាច់ដើម្បីយកមកចិញ្ចឹមមនុស្សអាមនុស្សហ្នឹងបើសិនជាអត់រស់ទៅកោះស្អីអញ្ចឹងដើម្បីរស់គឺត្រូវមានបាយស្បៀងសិនអញ្ចឹងធ្វើបង្គំបាយស្បៀងហើយធ្វើបង្គំបាយស្បៀងនៅក្នុងឃ្លាំងជាតិចិញ្ចឹមមនុស្សមកប្រជាជាតិនឹងបានហើយយើងធ្វើបង្គំវត្ថុឧបករណ៍ម៉ាស៊ីនគ្រឿងចាក់បានគ្រប់ហើយហើយមនុស្សទៅបញ្ជាគ្រឿងម៉ាស៊ីនហ្នឹងគាត់ផែននេះបានទំនិញឆ្កាន់តែច្រើនសបោសបាយសាច់រឿងគឺចង់អញ្ចឹងបើសិនជាយើងមានមនុស្សប៉ុន្តែហើយសិតតែជំនាញទៀតហើយបើអំនឹងហើយនឹងសិតតែជំនាញទៀតប៉ុន្តែមនុស្សនឹងអត់មានបាយហូបទៅធ្វើអីកើតហើយមនុស្សនឹងអត់មានគ្រឿងម៉ាស៊ីនគ្រឿងចាក់ដល់ធ្វើយកដៃទៅកោះចេះតែក្នុងខ្លួនប៉ុន្តែអត់អីទៅធ្វើធ្វើមិនកើតយើងត្រូវតែអប់បង្គំឧបករណ៍គ្រឿងម៉ាស៊ីនសពបែបយ៉ាងនៅក្នុងប្រជាជាតិនឹងដើម្បីរៀបចំខ្លួនត្រៀមគោះផែនដីកាន់តែទំនើបអញ្ចឹងបានជាយើងនៅក្នុងសេដ្ឋកិច្ចយើងឃើញប្រទេសចិនប្រទេសជប៉ុនប្រទេសអាមេរិកអីយើងឃើញមានគ្រឿងចាក់គ្រឿងម៉ាស៊ីនសពបែបយ៉ាងគឺគេផលិតគ្រឿងទាំងអស់ហ្នឹងឡើងដើម្បីឲ្យមនុស្សប្រើគ្រឿងទាំងអស់ហ្នឹងទៅគោះផែនដីអញ្ចឹងអរិយធម៌របស់មនុស្សឬទំនិញវារីកបានច្រើនឬរីកបានតិចតួចវាអាស្រ័យទៅលើរឿងទាំងអស់ហ្នឹងបើអត់មានរឿងទាំងអស់ហ្នឹងទេវាអត់មានរីកចម្រើនរួចទេអត់មនុស្សក៏អត់បានការគោះផែនដីស្អីមានមនុស្សអត់ជំនាញក៏អត់បានការទៅធ្វើអីមានជំនាញតែអត់បាយហូបទៅគោះស្អីមានបាយហូបតែអត់មានគ្រឿងចាក់សម្រាប់គោះគ្រឿងម៉ាស៊ីនសម្រាប់គោះយកដៃគោះអញ្ចឹងផែនដីនៃប្រជាជាតិមួយត្រូវបំពាក់ដោយគ្រឿងម៉ាស៊ីនសពបែបយ៉ាងសម្រាប់គោះរីកចម្រើនមិនរីកវាយងទៅតាមហ្នឹងហើយយើងធៀបឧទាហរណ៍ពីរឧទាហរណ៍យើងងាយមើលមនុស្សនៅយុគសម័យបុរាណយុគសម័យដើមអត់មានគ្រឿងចាក់គ្រប់ប្រភេទទេគឺធ្វើនឹងដៃអញ្ចឹងការរីកចម្រើនមនុស្សសម័យបុរាណអត់មានអាគារអត់មានទំនិញបបោដោយមនុស្សសម័យទំនើបទេមនុស្សសម័យទំនើបមានគ្រឿងចាក់គ្រឿងម៉ាស៊ីនយកមកបំពុកសង្គមមួយមួយហើយគ្រឿងចាក់គ្រឿងម៉ាស៊ីនហ្នឹងយកទៅកោះសេដ្ឋកិច្ចប្រជាជាតិមួយមួយប្រជាជាតិនៃយុគសម័យយើងនេះមានទីក្រុងល្អល្អមានទំនិញពេញទីក្រុងជាងមនុស្សនៅក្នុងយុគសម័យបុរាណហើយបើយើងអញ្ចឹងឧទាហរណ៍នេះជាក់ស្ដែងរវាងការប្រើឧបករណ៍រវាងជំនាញហើយនឹងការយុគសម័យអត់ជំនាញយុគសម័យមានឧបករណ៍និងយុគសម័យឧបករណ៍អញ្ចឹងប្រជាជាតិមួយមួយត្រូវតែបំពាក់ដោយជំនាញឲ្យមនុស្សហើយត្រូវតែបំពាក់ឧបករណ៍សពបែបយ៉ាងមកឲ្យប្រជាជាតិរៀងៗខ្លួនចំណុចគឺអញ្ចឹងហើយឧទាហរណ៍មួយច្បាស់នឹងព្រៃទៀតប្រជាជាតិនៅទ្វីបអាហ្វ្រិកហើយនិងប្រជាជាតិនៅទ្វីបអឺរ៉ុបប្រជាជាតិនៅទ្វីបអាស៊ីដែលក្រក្រ
ហើយនឹងប្រជាជាតិចិនហើយជប៉ុនហើយអាមេរិកអាល្លឺម៉ង់ខុសគ្នាមិនខ្មិចកូរ៉េខាងត្បូងខុសគ្នាមិនខ្មិចប្រជាជាតិអស់នោះគឺចាក់ជំនាញអស់ចាហើយប្រជាជាតិនោះបំពាក់ដោយគ្រឿងម៉ាស៊ីនគ្រឿងចាក់សបាយយ៉ាងហើយប្រជាជាតិអស់នោះក៏គោះសេដ្ឋកិច្ចបានអស់ចាជាងប្រជាជាតិខ្លះនៅអាស៊ីនិងអាហ្វ្រិកនេះគឺជាឧទាហរណ៍ច្បាស់នឹងភ្នែកតេងចាំខ្ញុំនិយាយតែប៉ុណ្ណឹងចប់អរគុណធ្វើ business ណាដែលអស់លុយតិចហើយស្រួលធ្វើជាងគេធ្វើអានឹងមុនធ្វើអានឹងជោគជ័យហើយពង្រីក business ហ្នឹងដូចចិញ្ចឹមតុងចិញ្ចឹមត្រីចិញ្ចឹមកែបត្រីក៏ចិញ្ចឹមត្រីដែលឆាប់ងាប់ចិញ្ចឹមត្រីដែលមិនងាយងាប់ចិញ្ចឹមត្រីដែងត្រីខ្ទក់ត្រីស្ដោត្រីរស់ហើយចិញ្ចឹមត្រីធម្មជាតិចិញ្ចឹមបកងធ្វើអាណាស្រួលធ្វើហើយអស់លុយតិចធ្វើអានឹងមុនគេហើយពង្រីកវាឲ្យធំទៅហើយពង្រីកធំហើយឧទាហរណ៍ត្រី1មួយដុល្លារចាំ1លានត្រី1លានដុល្លារឧទាហរណ៍តុង1មួយដុល្លារចាំបាន1លានតុង1លានដុល្លារហើយពង្រីកវិស័យ business ហ្នឹងហើយព្រោះអានឹងកើតកូនតាមធម្មជាតិពង្រីកអានឹងហើយបានហក់ចូលអចលនទ្រព្យអចលនទ្រព្យគឺជាវិនិយោគដ៏ល្អជាងគេហើយកើបលុយស្រួលជាងគេហើយធំបានច្រើនជាងគេឆាប់មានជាងគេហើយបើយើងដឹងគឺវាពិបាកនឹងអាលុំនឹងអចលនទ្រព្យបើវិស័យផ្សេងទៀតវាអាចប៉ុន្តែវាមានរឿងច្រើនណាអញ្ចឹងធ្វើ business ទី1ដើម្បីផលិតទុនទៅ business ទី2ហើយផលិត cash flow ហើយមិនចាំបាច់ប្រើលុយខ្លួនឯងក៏បានដែរលុយគោពេញធនាគារទុកឲ្យយើងប្រើមិនប្រើលុយធនាគារលុយអ្នកដទៃអញ្ចឹងខ្ញុំបញ្ចប់ប៉ុណ្្នឹងហូបបាយសិនអញ្ចឹងបាយ